សូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាចាស្វាគមន៍មកកាន់វីដេអូថ្មីជួបជាមួយនឹងនាងខ្ញុំងិនចន្ទៈដែលចាំការនៅ Palita Skin Care ផ្សារសាមគ្គីនៅលើផ្លូវ122បងបងថ្ងៃនេះនាងខ្ញុំសូមចេញវីដេអូខ្លីមួយតែរៀងពិសេសពិសេសជាងរាល់ដងតិចបងបងសូមនិយាយពីសេរ៉ូមខាង Palita Skin Care ម្ដងសម្រាប់សេរ៉ូមខាង Palita Skin Care យើងមានរហូតដល់2ពណ៌សម្រាប់សេរ៉ូមបូក lotion បងប្អូនប្រើពេលព្រឹកបងបងសម្រាប់អត្ថប្រយោជន៍ជួយការពារកម្ដៅថ្ងៃបានរហូតដល់35 PA បូកជួយផ្ចិតគោរោមបាន70%ជួយបណ្ដុះកោសិកាថ្មីថ្មីជួយបន្តឹងស្បែកមុខមួយវិញទៀតធ្វើឲ្យស្បែកមុខបងប្អូនមានសំណើមភ្លឺរលោងចេញពីខាងក្នុងតែម្ដងបងប្អូនសម្រាប់ White Serum សេរ៉ូមពណ៌ផ្កាឈូកណាបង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 ប្រើពេលយប់សម្រាប់តួនាទីជួយព្យាបាលស្បែកមុខដែលមានមុខស្ដើងសរសៃក្រហមមួយវិញទៀតជួយបន្តឹងស្បែកមុខបងប្អូនឲ្យក្មេងជាងវ័យមានសំណើមភ្លឺរលោងចេញពីខាងក្នុងដូចគ្នាបងបងអញ្ចឹងសម្រាប់បងបងដែលមានចម្ងល់នៅលើផលិតផល Palita Skin Care ឬមួយក៏សេវាកម្មព្យាបាលផ្សេងៗបងប្អូនអាច chat សាកសួរបានណាសម្រាប់វីដេអូនេះនាងខ្ញុំមានតែប៉ុណ្ណឹងទេអរគុណបងប្អូនដែលទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតណាbye bye.